ដំបូងមើលនេះមើលហើយឃើញចឹងឃើញ កន្លែងនេះមែនដែលថាបង ហ្នឹងហើយគាត់ថាខ្សោយ ខ្សោយកលៀន គាត់ថាខ្សោយដំណាក់កាលទី1 ហឹមខ្ញុំជាបងស្រួលយល់ចេះបងចាំតំណាក់ការខូចត្រង់នោមខ្ញុំនិយាយមាន4តំណាក់កាល បាទ ទី1តំណាក់កាលទី1មិនថាតំណាក់កាលធម្មតាទេណា បាទ ទី2បើថាយើងខ្សោយត្រង់នោមតំណាក់កាលទី2មានអារម្មណ៍យើងគ្រាន់តែខ្សោយទេតែអត់ធ្ងន់ទេណា បាទ តំណាក់កាលទី3បើថាយើងខ្សោយត្រង់នោមកម្រិតមធ្យម បាទ ទី3ណា បាទ ទី4យើងខូចត្រង់នោម បាទ កម្រិតធ្ងន់ណាហើយទី5វាមានធ្ងន់ជាងទៀតដែលត្រូវការលាងឈាមប៉ុន្តែត្រូវមាន evidence ពីអ្នកជំងឺដែរ បាទ ឧទាហរណ៍ថាឥឡូវ creatinine បងមើលសាប់ creatinine បងមើលពេញឡើង1.2ចុចសារ calculate GFR ទៅបងនៅក្នុងដំណាក់កាលទី3 បាទ តើខ្ញុំជាគ្រូពេទ្យខ្ញុំចោទបងថាបងខូចត្រង់នោមបានអត់ខ្សោយត្រង់នោមបានអត់អត់ទេត្រូវសួរព័ត៌មានបងបន្ថែមណា បាទ បាទបងមានឈឺអីផ្សេងអត់មានចាក់ថ្នាំអីអត់មានញ៉ាំថ្នាំអីអត់ព្រោះជាទូទៅ creatinine កាលណាយើងប្រើសេរ៉ូមប្រើអីច្រើនវាត្រូវការបញ្ចេញជាតិទឹកនៅក្នុងសេរ៉ូមជាតិថ្នាំចេញក្នុងទឹកនោម creatinine ឡើងបាទដូចបងញ៉ាំប៊ីយ៉ាហើយទៅមើលមុខងារត្រង់សាចិត្តពុលថ្លើមมันឡើងជិះគ្រូពេទ្យមិនសួរបងឡើងដោយសារតែបងញ៉ាំប៊ីយ៉ាបងឡើងដោយសារញ៉ាំថ្នាំប៉ារ៉ា NSAID Doliprane ពីបុយហ្នឹង ខ្ញុំធ្លាប់ចឹងដែរលោក ទៅផ្ទះវិញឈប់ញ៉ាំប៊ីយ៉ាឈប់ញ៉ាំថ្នាំ អត់ញ៉ាំហើយទៅញ៉ាំប៊ីយ៉ាហ្នឹង សម្រាប់ឲ្យច្រើនជាតិពុលវាចុះមកវិញហើយ ហ្នឹង កន្លះខែមួយខែវាចុះមកវិញហើយបានថាវាឡើងមុខងារហ្នឹងមានថាច្បាស់ជាមានអីមួយដែលយើងធ្វើឲ្យគ្នាប៉ះពាល់ឧទាហរណ៍ថាបងញ៉ាំប៊ីយ៉ាញ៉ាំទឹកកាហ្វេអ៊ីនអីចឹងទៅសាប់តែឈឺដាក់សេរ៉ូមដាក់អីទៀតសាប់តែ check មើលជាតិពុលវាឡើងអញ្ចឹងខ្ញុំមកតែសួរប្រវត្តិបងប៉ុន្តែជាតិពុលឡើងអ្នកខ្លះមកដល់ដំណាក់កាលទី3មែនតែពេលសួរប្រវត្តិគាត់គាត់មានធ្វើទុកអីហងរូបសញ្ញាតាក់ទងនឹងខូចខ្សោយត្រង់នោះដំណាក់កាលទី2ទី3នេះអត់មានទេបាទខ្ញុំ check មើលទឹកនោមអត់មានប្រូតេអ៊ីនហងណាព្រោះកាលណាខ្សោយត្រង់នោះច្រែងត្រង់នោមយើងខ្សោយណាអញ្ចឹង100%ប្រូតេអ៊ីនលេចចេញមាននោមពពុះអញ្ចឹងណាបាទអាហ្នឹងគឺគ្រូពេទ្យសួរនាំបន្ថែមមាននោមពពុះអត់ពពុះមានលោកគ្រូអត់សូវបាត់សោះពពុះហ្នឹងយូរហើយពណ៌រៀងស្អាតជួនកាលចុចទឹកទៅនឹងមានពពុះនៅជាប់នៅទឹកហ្នឹងទៀតអាហ្នឹងគឺប្រូតេអ៊ីនហើយវាតម្លៃនៅក្នុងទឹកនោមមួយទៀតស្រាប់ឃើញវត្តមានប្រូតេអ៊ីនប្រហែល3 4បូកនៅក្នុងទឹកនោមណាអាចមានហើយ proteinuria អញ្ចឹងគ្រូពេទ្យអាចសង្ស័យថាអូឥឡូវខ្ញុំឃើញមានប្រូតេអ៊ីន creatinine បងឡើងណា calculate ជាអកមកបានដំណាក់កាលទី3ខ្សោយត្រង់នោមតែបងមានរោគសញ្ញាចុកចង្កេះរោគចង្កេះនោមញឹកនោមពពុះណាបាទនោមរៀងខាប់ថើរៀងណែនណែនពិបាកនោមអញ្ចឹងទៅរៀងអស់កម្លាំងមិនអញ្ចឹងណាបាទសញ្ញារួមផ្សំទាំងអស់ហ្នឹងដែលគ្រូពេទ្យអាចជំរាបបងថាបងខ្សោយត្រង់នោមប៉ុន្តែខ្សោយត្រង់នោមដោយសារអីគ្រូពេទ្យរកទៀតបងមានលើសភាពឈាមប្រចាំកាយអត់មានទឹកនោមផ្អែមអត់មិនអញ្ចឹងមិនហៅបន្ថែមទៀតព្រោះការនេះខូចត្រង់នោមមិនធ្វើខូចណាតែបងញ៉ាំប៊ីយ៉េបងជក់បារីបងញ៉ាំស្រាច្រើនអាចមានខូចត្រង់នោមណាព្រោះគ្រូពេទ្យរកមូលហេតុសិនប៉ុន្តែមិនប្រកាសតែឃើញក្រេអាថាខ្សោយអត់ទេណាខ្ញុំបញ្ជាក់ឡើងវិញណាទីហោស្រួលយល់ម៉ូតូបើបងជិះទៅខេត្តច្រើនអត់ដូរប្រេងម៉ាស៊ីនគ្នាឆាប់ខូចហី បាទ បាទអញ្ចឹងបើសិនជាគ្រឿងក្នុងយើងស្រាប់តែពេលឲ្យយើងញ៉ាំប៊ីយ៉ាយើងជក់បារីយើងញ៉ាំស្រានេះមិនតែប៊ីយ៉ាធម្មតាស្រានេះដែលជាតិអាល់កុលខ្ពស់ណាហើយបើយើងអត់ទំហែតមគ្នាយើងដាក់បន្ទុកទៅគ្នាគ្នាមិនខូចមិនអញ្ចឹងដូចឡានម៉ូតូអញ្ចឹងណាបាទអញ្ចឹងសួរតែពេលឡើងពេលហ្នឹងប្រកាសថាខូចអត់គ្រូពេទ្យទៅរកថែមទៀតខូចមែនអត់ឬមួយគ្រាន់តែយើងដាក់បន្ទុកទៅគ្នាធ្វើការខ្លាំង ចា បាទ។